OK សូមស្វាគមន៍សាជាថ្មីមកកាន់ channel របស់ខ្ញុំបាទគឺ channel NolinolKH ដែលថ្ងៃនេះអត់មានអ្វីច្រើនទេគឺអត់មានអីច្រើនគ្រាន់តែចង់ធ្វើវីដេអូដើម្បីអរគុណទៅដល់បងបងទាំងអស់គ្នាដែលបានជួយ subscribe ហើយដូចឃើញគ្នាបន្តហើយជួយ subscribe គ្នាបន្តបន្តអញ្ចឹងណាហើយ subscribe ខ្ញុំចិត្តឡើងបាន 1,000 subscribe ហើយគ្រាន់តែចង់ធ្វើវីដេអូខ្លីនេះសម្រាប់ធ្វើការអរគុណដល់អ្នកទាំងអស់គ្នាបងបងទាំងអស់គ្នាដែលស្រឡាញ់ដែលជួយចិត្តហើយដែលអាណិតហើយដែលមានចិត្តជួយគ្នាទៅវិញទៅមកខ្លាំងមែនទែនអញ្ចឹងអត់មានអ្វីច្រើនទេគឺមានតែពាក្យអរគុណខ្លាំងមែនទែនហើយដូចស្រឡាញ់នឹងជួយចិត្តហើយខ្ញុំនឹងមើលវីដេអូបងបងទាំងអស់គ្នាដែលផុសមកដែលអាប់ឡូតមកហើយវា alert នៅក្នុង notification របស់ខ្ញុំខ្ញុំនឹងចូលមើលទាំងអស់ហើយខ្ញុំនឹង like គ្រប់គ្នាពុំភ័យអញ្ចឹងអ្នកដែលបាន subscribe ខ្ញុំហើយខ្ញុំបានដាក់កណ្ដឹងហើយវានឹង load notification មកអញ្ចឹងរាល់វីដេអូដែល load notification មកអញ្ចឹងខ្ញុំនឹងមើលវីដេអូអ្នកទាំងអស់គ្នាគ្រប់វីដេអូមកហើយខ្ញុំនឹងដាក់ទាំងអស់គ្នាហើយសង្ឃឹមថាយើងនឹងជួយគ្នាបន្តទៀតសម្រាប់អ្នកដែល start up YouTube ថ្មីអញ្ចឹងណាដែលសាររបស់ខ្ញុំបាន600ជាងហើយខ្ញុំនៅសល់តែ200ជាងទៀតទេអញ្ចឹងខ្ញុំគ្រប់បានមក300ជាងទៀតអញ្ចឹងខ្ញុំបាន1000ហើយអញ្ចឹងខ្ញុំគេអា YouTube អាចញ៉ាំខ្ញុំរស់លុយហើយយើងនឹងព្យាយាមជួយដល់អ្នកដែលគាត់ធ្វើ YouTube ថ្មីបន្តទៀតដូចជាគាត់ទំតបកាតអីចឹងណាហើយគាត់yeah ជាង complain សម្រាប់អ្នកធ្វើ YouTube ថ្មីសម្រាប់ពួកខ្ញុំដូចពួកបងបងផ្សេងទៀតគាត់នឹងជួយអ្នកទាំងអស់គ្នាអញ្ចឹង complain ក្នុងការធ្វើ YouTube ព្យាយាមធ្វើវាហើយធ្វើវីដេអូដែលថ្មីហើយយើងរកអ្វីដែល content ល្អធ្វើណាហើយយើងនឹងទទួលបានការមើលច្រើនហើយ subscribe ច្រើនអញ្ចឹងកុំភ័យទាំងពួកខ្ញុំនឹងជួយអ្នកទាំងអស់គ្នាហើយអរគុណដែរអរគុណម្ដងទៀតសម្រាប់អ្នកទាំងអស់គ្នាបងបងដែលបានជួយធ្វើការ subscribe អរគុណ bye អរគុណច្រើនមែនទែន